in accent ថា after a verb phrasal verb អញ្ចឹងកន្លែងនេះយើងប្រើដោយមិនចាំបាច់មាន relative pronoun គ្រាន់តែថាយើងប្រើជាមួយនឹង preposition នេះដូចគេបានឲ្យខាងក្រោយ phrasal verb បាទឧទាហរណ៍ you is talking to a man you គឺកំពុងនិយាយទៅកាន់បុរសម្នាក់អញ្ចឹងកន្លែងនេះគឺ to នេះបញ្ជាក់ទៅលើតំណែងទៅលើនាម Do you know the man that is Eva talking to តែអ្នកស្គាល់បុរសម្នាក់ទេដែលEva កំពុងនិយាយទៅកាន់នោះ We stay at a hotel ពួកយើងស្នាក់នៅឯសណ្ឋាគារមួយកន្លែងនេះគេ without relative យើងមិនចាំបាច់ប្រើទេមិនបាច់ចាំបាច់ប្រើយ៉ាងម៉េចមិនបាច់ថា We stay at a hotel which អីណាណៃអត់ទេតោះនេះ The hotel that we stay ឃើញទេ The hotel that we stay at was very nice ចឹងយើងចង់ប្រើអញ្ចឹងក៏បានដែរ Preposition at end of relative clause មួយទៀត relative clause ទី3 whose whom where we use who for people យើងប្រើ who សម្រាប់និយាយពីមនុស្សយើងចង់និយាយអ្វីឬក៏នរណាម្នាក់ដែលជារបស់ពួកគេថា A wisdom is a woman who សម្រាប់ជាម្ចាស់កម្មសិទ្ធិឧទាហរណ៍ថា A wise this is a woman her husband is dead បាទយើងមើលដល់យើងប្រើកម្មសិទ្ធិមក A widow is a woman whose husband is dead កន្លែងនេះយើងជំនួសពាក្យ her ដោយ her នេះបញ្ជាក់ពីកម្មសិទ្ធិ her husband ប្តីរបស់នាងចារបស់នាងនេះជាគុណនាមកម្មសិទ្ធិដោយយើងប្រើ relative pronoun ពាក្យ who មួយជំនួសកន្លែង her មួយទៀត What's the name of the man you borrow his car បាទ What the name of the man you borrow his car What the name of man កន្លែងនេះយើងជំនួសអី Whose car you borrow Whose car you borrow បាទ you borrow កន្លែងនេះគឺជាឃ្លានាមចាកន្លែងនេះគុណនាមកម្មសិទ្ធិជំនួសពាក្យ who មួយទៀត relative clauses 3 whose whom and where we use whom if people are the object of a sentence យើងប្រើ whom សម្រាប់និយាយពីមនុស្សគ្នាប៉ុន្តែជាលក្ខណៈកម្មបត្តិនៃប្រយោគវាខុសពី who ជាមនុស្សដែរប៉ុន្តែជាលក្ខណៈទាំងពីរទាំងកម្មបត្តិនិងប្រធានឧទាហរណ៍ Giant is a person I admire him Giant គឺជាបុគ្គលម្នាក់ដែលខ្ញុំសរសើរគាត់អញ្ចឹងកន្លែងនេះគឺ him គឺជាកម្មបត្តិយើងមើល Giant is a person whom I admire គេ whom នេះណាគេគឺជាកម្មបត្តិរបស់ admire អញ្ចឹងយើងយក whom នេះដោយយើងប្រើសព្វនាមrelative pronoun យកមកជំនួសដោយសារតែបញ្ជាក់ពីកម្មបត្តិហើយជា mono បាទមួយទៀត I like the people I work with them ខ្ញុំចូលចិត្តមនុស្សដែលខ្ញុំធ្វើការជាមួយពួកគេកន្លែងនេះជាមួយនឹង prepositional phrase បាទកន្លែង tre នេះតើគេធ្វើឲ្យយកមកនេះ I like the people with whom អូខេ I work យើងចង់ប្រាប់បែបនេះក៏បានមួយទៀត we use where we talk about a place យើងប្រើវានិយាយអំពីទីកន្លែងឧទាហរណ៍ This is the restaurant we had lunch here នេះគឺជាភោជនីយដ្ឋានមួយដែលយើងធ្លាប់បានញ៉ាំនៅទីនេះអញ្ចឹងកន្លែង here នេះគឺជា preposition បញ្ជាក់ពីទីកន្លែងមើល This is the restaurant where we had lunch អញ្ចឹងកន្លែងនេះគឺបញ្ជាក់ទីកន្លែងយើងត្រូវតែប្រើវាមកជំនួសវិញដល់យើងលុប here នេះចេញមកដាក់កន្លែងវាចំកដាលដាក់ relative pronoun ចំកដាលនៃប្រយោគទាំងពីរបាទ I went back to the town I grew up here ខ្ញុំបានត្រឡប់ទៅស្រុកកំណើតរបស់ខ្ញុំវិញហើយខ្ញុំក៏បានធំឡើងនៅទីនោះអញ្ចឹងកន្លែងនេះយើងស្ដាប់មើលតើតេទៅនឹងអីវត្ថុឬក៏ទីនោះជាទីកន្លែងបាទ I went back to the town where នៅទីនោះគឺទីកន្លែងណា where I grew up ទូនទីជាកម្មបត្តិកន្លែងនេះមួយទៀតrelative clauses for extra information clauses non-defining relative clauses យើងមើលអញ្ចឹងកន្លែងនេះវានៅពេលដែលយើងពើមាននោះវាអត់សំខាន់យើងអាចលុប comma បានដោយយើងមិនចាំបាច់ប្រើក៏បានដែរឧទាហរណ៍ a relative clause that give us extra information comma are used អញ្ចឹងនៅពេល relative clause នោះដែលមានព័ត៌មានវាមិនសូវសំខាន់បើវាសំខាន់យើងប្រើ comma បាទឧទាហរណ៍ Mr. my brother been
who live in Hong Kong is an architect ចឹងម៉មប្រុសរបស់ខ្ញុំ Ben ដែលរស់នៅទីក្រុង Hong Kong នេះគឺជាស្ថាបត្យកម្មម្នាក់អញ្ចឹង who live in Hong Kong នេះកន្លែងនេះគឺជា adjective clause បាទតែដល់យើងដាក់ comma នេះ comma ឆ្វេងមុខមួយហើយក្រោយមួយដោយសារតែព័ត៌មាននោះវាសំខាន់នរណាគេដែលរស់នៅក្នុងទីក្រុងភ្នំពេញគឺ Mr. Ben បាទមួយទៀត Anna told me about her new job which she is enjoying អាណាបានប្រាប់ខ្ញុំអំពីការងារថ្មីរបស់នាងដែលនាងកំពុងតែចូលចិត្តឃើញទេកន្លែង which is នេះព័ត៌មាននេះវាផ្ដល់ព័ត៌មានទៅឲ្យអ្នកណាវាបញ្ជាក់ទៅឲ្យអ្នកណា which is she is enjoying បាទមួយទៀត we stay at the Park Hotel which a friend of our recommended កន្លែងនេះគឺយើងបញ្ជាក់ទៅឲ្យ Park Hotel គឺគេហៅថា adjective clause បាទមួយទៀត relative pronoun បាទយីមើល you cannot use that យើងមិនអាចប្រើ that បានទេនៅពេលណាយីមើល John who speak German work as our guide John ដែលចេះនិយាយភាសាអាល្លឺម៉ង់នោះគឺធ្វើការជាមគ្គុទ្ទេសក៍របស់ពួកយើងមុខងារជាមគ្គុទ្ទេសក៍របស់ពួកយើងអញ្ចឹងកន្លែង who កន្លែងនេះដល់យើងប្រើ who ដោយសារយើងប្រើសម្រាប់សួររោមមនុស្សហើយយើងមិនអាចប្រើដែរបានទេយើងប្រើបានប៉ុន្តែវាមានផ្លូវការ you cannot leave out who always ឃើញទេបាទ we stay at a Park Hotel which a friend of our recommended កន្លែង which នេះគឺយើងជំនួសឲ្យពាក្យ Park Hotel បាទ Park Hotel យើងប្រើវាសម្រាប់ទៅកាន់នាមដែលនៅខាងស្ដាំឬខាងឆ្វេងដៃវាបាទ you can use whom for people យើងអាចប្រើ whom សម្រាប់ជាមនុស្សសម្រាប់ជាកម្មបទឧទាហរណ៍ this is morning I saw Chris whom I hadn't seen for បាទហើយសួរកម្មបទអញ្ចឹងមេរៀននេះអស់ហើយ thank you for your watching